លក់ចេញដល់អឺរ៉ុបអាមេរិកថៃវៀតណាមនេះជាផលិតផលដែលច្នៃដោយគុនខ្មែរគុណភាពខ្ពស់បរទេសចំប្រាំងដោយដែលបងប្អូនដឹងស្រាប់ផលិតផលខ្មែរបច្ចុប្បន្នកាន់តែមានសន្ទុះនៃការគាំទ្រមិនថាតែបងប្អូននៅក្នុងស្រុកដែលងាកមកប្រើប្រាស់ផលិតផលជាតិនិងជាពិសេសគឺអាចនាំចេញទៅក្រៅប្រទេសផងដែរថ្ងៃនេះយើងនឹងនាំបងប្អូនមកទស្សនាសិប្បកម្មមួយដែលស្ថិតនៅក្នុងខេត្តសៀមរាបជាសិប្បកម្មឆ្នៃដីឥដ្ឋឲ្យចេញជាសម្ភារៈប្រើប្រាស់ដែលមានភាពស្រស់ស្អាតប្រណិតនិងធន់នៅក្នុងការប្រើប្រាស់ផងដែរអ្វីដែលកាន់តែពិសេសសម្ភារៈទាំងអស់នោះគឺអាចនាំចេញទៅក្រៅប្រទេសថែមទៀតផងថ្លែងនៅក្នុងកិច្ចសម្ភាសន៍ដែលធ្វើឡើងដោយ Business Cambodia កាលពីថ្មីៗនេះអ្នកនាងលីនដាដែលតំណាងឲ្យសិប្បកម្មខ្មែរសេរីមិចក៏បានលើកឡើងថាសិប្បកម្មមួយនេះបានបើកដំណើរការនៅក្នុងឆ្នាំ2006នៅក្នុងគោលបំណងបង្ការសេរីមិចឲ្យងើបមកវិញតួយ៉ាងសេរីមិចគឺមានអាយុកាលពីបរមបរានមកហើយគ្រាន់តែបងប្អូនមិនសូវមានការយល់ដឹងក៏ដូចជាផលិតវាមកតែប៉ុណ្ណោះក៏បន្ថែមថាសិប្បកម្មមួយនេះដំបូងឡើយផលិតត្រឹមតែវត្ថុអនុស្សាវរីយ៍ផ្សេងៗសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិតែប៉ុណ្ណោះប៉ុន្តែដោយមានការគាំទ្របច្ចុប្បន្នសិប្បកម្មសេរីមិចខ្មែរមួយនេះក៏អាចផលិតនៅសម្ភារៈជាច្រើនដូចជាចានកែវថូផ្កានិងសម្ភារៈជាច្រើនផ្សេងទៀតផងដែរថ្លែងនៅក្នុងកិច្ចសម្ភាសន៍បន្តអ្នកនាងលីនដាបានបញ្ជាក់ថាគ្រប់ផលិតផលដែលដាក់លក់ចេញទៅគឺតែងតែទទួលបានការសរសើរពីសំណាក់ភ្ញៀវជាតិនិងអន្តរជាតិដែលលើកឡើងថាសម្ភារៈទាំងអស់នោះគឺធន់នៅក្នុងការប្រើប្រាស់តម្លៃល្អក៏ដូចជាគុណភាពខ្ពស់ផងដែរគុំបញ្ជាក់ផងដែរថាសម្ភារៈដែលបានរៀបរាប់ខាងលើភាគច្រើនគឺត្រូវបានឃើញនៅតាមបណ្ដាសណ្ឋាគារអូតែលភោជនីយដ្ឋានទំនើបជាច្រើននៅក្នុងតំបន់និងក៏អាចនាំចេញទៅក្រៅប្រទេសផងដែរដែលរួមមានបារាំងអូស្ត្រាលីវៀតណាមថៃអាល្លឺម៉ង់ថែមទៀតផងដែលនេះគឺពិតជាបានរួមចំណែកមួយផ្នែកធំនៅក្នុងការជំរុញផលិតផលខ្មែរឲ្យមានទីផ្សារក្រៅប្រទេសដែលអាចឲ្យបរទេសស្គាល់ក៏ដូចជាយល់ដឹងពីផលិតផលខ្មែរនិងជួយសម្រួលដល់សេដ្ឋកិច្ចនៅក្នុងតំបន់ដែលអាចផ្ដល់ជាការងារសម្រាប់បងប្អូនប្រជាពលរដ្ឋច្រើនគ្រួសារជាពិសេសសិប្បកម្មមួយនេះក៏បានផ្ដល់ជាឱកាសសម្រាប់ជនពិការឲ្យបានបំរើការងារផងដែរជាប្រភពចំណូលសម្រាប់ផ្គត់ផ្គង់ជីវភាពសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ក៏អាចមកគាំទ្រនិងទស្សនានៅផលិតផលសម្បត្តិផលខ្មែរនានាជាច្រើនប្រភេទដែលត្រូវបានធ្វើឡើងដោយដៃកូនខ្មែរផ្ទាល់និងជាពិសេសលោកអ្នកក៏អាចសាកល្បងសូនរូបធ្វើជាសម្ភារៈបានដោយខ្លួនឯងសម្រាប់ទុកជាអនុស្សាវរីយ៍ដែលទីនេះគឺមានគ្រូដើម្បីបង្រៀនលោកអ្នកផ្ទាល់តែម្ដងយ៉ាងណាមិញសិប្បកម្មខ្មែរមួយនេះក៏បានឆ្លុះបញ្ចាំងពីភាពលូតលាស់នៃផលិតផលខ្មែរដែលកំពុងតែត្រូវបានទទួលស្គាល់ទាំងក្នុងនិងក្រៅស្រុកពីគុណភាពក៏ដូចជាតម្លៃផងដែរចាប់ក្រហមនឹងចែកព្រីសិភៅជិត 2,000 ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបោះសិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំអ្នកស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសសេរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាមបង្ហាញនឹងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផល free ជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបឈីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ